ជម្រាបសួរពួកបងប្អូនជម្រាបសួរពួកបងប្អូនទាំងអស់គ្នាបាទហើយជួបជាមួយនឹងពួកយើងខ្ញុំទាំងពីរនាក់ហួនដាំសនហើយនឹងចានឥឡូវនេះពួកខ្ញុំនៅប្រទេសកម្ពុជាហើយប្រពន្ធខ្ញុំនៅប្រទេសអាមេរិកម្នាក់ឯងពួកបងប្អូនហើយដោយសារតែរវល់អត់បានមកជុំគ្នាហ្នឹងហើយបាទខ្ញុំនៅជាមួយកូនខ្ញុំបាទខ្ញុំមកមើលឃើញឥឡូវពួកខ្ញុំនៅបាទខ្ញុំនៅប្រទេសកម្ពុជាបាទមែនបាទមានដើមត្នោតណាទៅដើមត្នោតហ្នឹងហើយអូយដើមត្នោតហ្នឹងហើយដើមត្នោតឯកក្រោយហើយមានអីគេឃើញគេទេចេះគេអូឃើញកូនកូននៅខាងក្រោយដែរបាទហើយឃើញហ្នឹងហើយច្រើនមិនខ្ញុំចាំពេលមានកូនកើមួយដល់រត់ហើយលើកពីកូនកូនមួយទៀតថ្មីចេះអូមែនអូលោកដែរខ្ញុំហ្នឹងអូកូនមួយទៀតអូតាមែនបាទអូខ្ញុំចង់លេងឈ្មោះមេកូនដេញចូលចង់លេងឈ្មោះកូនអើអមើអមើចង់ទៅបដូរកាមេរ៉ាផ្លិតនេះអូសាមែនប៉ុន្មានថ្ងៃហើយអមេវិញមករកការពីកូនវាអត់ដឹងបានអត់ដឹងបានថ្ងៃទេទឹមកាត់អត់អត់ច្រើនថា45 1 5 1ទៅអត់ដឹងដែរតែបងប្អូននេះជាតំបន់ដែលខ្ញុំរស់នៅដែលពួកខ្ញុំទាំងពីរនេះរស់នៅអូផ្ទះឯងដែរខាងក្រោយអូមកកោអត់សบายចិត្តក៏មិនសบายចិត្តឬក៏វាបរោស៊ីទីចំណីអត់បាទហើយអូកាចាស់ណាស់បាទពួកយើងជួចិត្តរស់នៅទីនេះដែលសារវាស្លាមមុខស្លាមមាត់ហើយហើយតែបងចង់ទៅនេះទៅទិញកាហ្វេទិញកាហ្វេអូទិញមួយឲ្យខ្ញុំដែរអត់ទេនៅនេះថោកជាងណាស់ណាស់មួយបានអឺមួយ5រៀល5ដុល្លារអូថ្លៃប្រដាប់ហ៎អឺខ្លាញ់ញ៉ាំខ្ញុំដាក់ខ្លាញ់ញ៉ាំដែរចាញ់ទៅជីជួយបងបាទហើយជីទៅដល់វិញព្រៃរោព្រឹកយើងជីទៅទិញកាហ្វេនៅស្រុកឆាយចំណាយហើយមានហាក់មានតូបមួយនៅស្រុកភូមិដែលយើងរស់នៅហ្នឹងមានហាងកាហ្វេមួយដែលគាត់លក់ហើយមកហ្នឹងហើយតឆាងមកកៅតែ3000បាទ3000រៀលហើយឆ្ងាញ់ហើយធ្វើល្អមែនទេអាណាប់ឲ្យល្អដែរបាទមកបងគាត់ធ្វើល្អមែនទេនេះបាទនេះផ្លូវអូនេះដើមថ្នោតដើមឯងស្អាតមែនទេស្រុកខ្មែរយើងមានលក្ខណៈពិសេសដូចណាយខុសផ្លៃពីនៅអាមេរិកខ្លាំងមែនទែនហើយនឹងប្រទេសជឿនលឿនណាអឺផ្លៃខុសផ្លៃគ្នាឆ្ងាយបាទនេះគឺភាសាយើងទូទៅដូចភាសាខ្មែរអីចឹងយើងដឹងហើយភាសានៅខ្មែរជាអែងគឺមានទៅខំធ្វើដល់ទូចបាទគឺមកកាបេរៀលបាទគុំកាបេរៀលនេះនៅគេហៅផ្សារប្រមានៅក្នុងឃុំកបីរៀលតែណេះជប់ក្រាផ្លូវហ្នឹងហើយគឺប្រាប់អមៀនឡានសេងតើណាបានម្ចាស់គេបាទតែខាងមនីបាទមនីហ្នឹងហើយបាទបងប្អូនចុះមកជិះតាមកបីរៀលនេះមកតាមវត្តប្រមាសាលាវត្តបាទផ្សារប្រមានេះចូលមកញ៉ាំកាហ្វេនៅនេះអត់អីទេមានសាលាមួយឈ្មោះសាលាបឋមសិក្សាព្រៃតឹងនេះមកនេះចាស់កាហ្វេបាទវាជួយចាស់កាហ្វេ Hello Hi គាត់យកចង់ញ៉ាំអីគេប្រាប់គាត់ហ្នឹងហើយខ្ញុំចង់មួយញ៉ាំមួយដែរផ្ញើឲ្យខ្ញុំហេមកវិញចង់កាហ្វេមួយដែរកាហ្វេដែរកាហ្វេផ្ញើទៅដល់ប្រេងយោហ៎រំទៅដល់លីអស់បានលេងញ៉ាំលេងឆ្ងាញ់នៅកាហ្វេអាមេរិកមកកៅចូលខ្ទង់5ដុល្លារមកកៅទូចបាទថ្លៃមែនទែនចឹងឥឡូវប៉ុន្តែកៅកាហ្វេខ្លះឡើងចូល6ដុល្លារបាទនេះជាហាងកាហ្វេមួយនៅនេះបាទមានបងប្អូនគាត់អង្គុយលេងដែរមានបងប្រុសគាត់នៅក្នុងមួយអីអមេត្រៃខ្ញុំដឹកខ្មែរច្រើនមែនទែនផ្លូវជីវនេះទៅឥឡូវមកម៉ាននៅនោះ
នៅខ្មែរមានអង្គទូកម៉ាំនៅអាមេរិកមានប៉ុន្មានតែខ្មែរថ្ងៃសៅរ៍អូខេអស់3000បាទអូខេទៅសៅរ៍ចុះទៅចានគុំលៀអត់តែមួយឲ្យខ្ញុំនេះតែមួយនេះតែឲ្យតែមួយទៀតអរេតែមួយទៀតឲ្យខ្ញុំតែមួយទេអស់ហូបទៅមួយអរេខ្ញុំញ៉ាំកាហ្វេទៅយូបាទបានអត់ណ៎ទៅយូវិញណាផ្លិចបាទផ្លិចទៅទៅណាខ្ញុំញ៉ាំកាហ្វេបានអរេចាំទៅក្រោយញ៉ាំកាហ្វេឲ្យប្រពន្ធញ៉ាំមើលតិចអត់ក៏ច្នៃច្នៃមែនតើនេះបងហ្វេអាយអត់ល្អខកមែនទៅបាក់ខ្ញុំទៅបាក់ខ្ញុំមិនដឹងទៀតហ្វេនេះឆ្ងាញ់ជាងកាហ្វេណាស់ break និយាយត្រង់ទៅឥឡូវដៃថាស្តាននឹងកាហ្វេនេះមួយណាឆ្ងាញ់ជាងតាមក៏អានក្នុងខ្មែរខ្មែរឆ្ងាញ់ជាងមួយឆ្ងាញ់ជាងណាហើយអាយថ្លៃមែនទែនទៅនេះហើយផ្ទះនៅនៅកបៃរៀងគេហៅផ្ទះយើងផ្ទះបរាំងចាំថាប្រាំពីណាគេបរាំងណែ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 គេបរាំងតើណែណែណែបច្ចបរាំងណែណែគេបរាំងតើខ្ញុំខ្ញុំខ្មែរតាអីខ្ញុំខ្មែរដែរគេជឿអរ៉ៃថាខ្ញុំខ្មែរតាអីខ្ញុំខ្មែរដែរប៉ុន្តែគេជឿហ្នឹងហើយអត់ដឹងថាអីគេជឿមិនដឹងដែរព្រោះអីអរ៉ៃស្បែកសស្បែកសនៃខៀវស្បែកសដែរអីសម្រាប់ផ្នែកខ្ញុំគៀនហ្នឹងហើយបើសិនចំមករឿងស្រួយស្រួយអញ្ចឹងទៅគេជឿឥឡូវខ្ញុំមានរបស់ surprise ប្រពន្ធខ្ញុំដោយសារគាត់នៅអាមេរិកបាក់រោងនៅខ្មែរដូចជាកាហ្វេកាហ្វេញ៉ាំស្រួលញ៉ាំមើលចំណែនអត់ចំណែនហើយចំណែនហើយឡេស្អីគេនេះបាទស្វាយដល់ខ្ញុំចូលចិត្តញ៉ាំច្រើនមែនទេហើយធំទៀតហើយមិនទូចទេអូអឺអូអឺថ្ងៃខែនេះគេមានស្វាយច្រើនដល់ឆ្ងាញ់ខែនេះសបោស្វាយដល់ខែខែចែកសម្រាប់ខ្ញុំសម្រាប់មែនទេបាទមែនញ៉ាំម៉ាក់ទីសិនចាំនិយាយតទៀតអឺអូប្រដែកខ្ញុំអបអនៅខ្មែរអាយខ្ញុំចំណាយទៅបរបស់ញ៉ាំណាហើយស្វាយជាបន្លែផ្លែឈើដែលអរ៉ៃចុះចិត្តជាងគេចុះអីទៀតដែលអរ៉ៃចុះចិត្តជាងគេដូចជាអីគេមកខុតអរ៉ៃចុះចិត្តមកខុតអត់មិនគិតថ្ងៃមិនគិតអូមានមិនគិតទៀតមានអត់ទេណាប៉ុន្តែបងថ្ងៃនេះអូមានមានហើយមិនមិនគិតខ្ញុំចុះចិត្តញ៉ាំមានដែរមានទៀតផ្លែគេនំគេនំអត់ហើយតែអីបណ្ដានំដល់នំក្រូចនំគេនំក្រូចនំក្រូចហ្នឹងហើយអូញ៉ាំមកត្រៃហើយណាខ្ញុំចូលទៅដល់អូនហ្នឹងហើយខ្ញុំចូលទៅដល់ច្រើនហើយមានជិះជិះទេតាមានទៀតជិះជិះជិះអីចាញ់អូជិះជិះហើយអីចាញ់ធ្វើបាក់ខ្ញុំមកពីធួនចាញ់មកពីបងអូមកពីបងស្រឡាញ់អូនខ្លះស្រឡាញ់ច្រើនជាងពីព្រោះនេះអូអញ្ចឹងមកពីអូនមកពីអូនអត់មកជាមួយបងអេអញ្ចឹងទៅក្រោយខ្ញុំទៅខ្មែរឲ្យបងនៅខ្មែរអានៅអាមេរិកណាអើបើឡើងមកដល់ខ្មែរបងមកដែរអូអូអរេទៅក្រោយខ្ញុំទៅម្នាក់ឯងឲ្យបងនៅខ្មែរនៅអាមេរិកជួយទៅតែគេទាំងកាហ្វេខ្លួនឯងហើយញ៉ាំស្វាយខ្លួនឯងយ៉ាងណាញ៉ាំទៅធ្វើបានធ្វើម្នាក់ឯងជួយទៅដំណើរខ្លួនឯងណា
Okay, chăng à, bạn nên sân hay dương sôm ốc con đó mai bóng bồ đó kia để bạn chú rùm tù sân á, xin không thật bóng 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 bồ đó kia tù sân á đó chọc bạn. Học con chân, hay sôm chùm rìu plia, tập bánh này. Chùm rìu plia.